ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលគឺថានៅខេត្តកោះកុងបាទគេដាក់ចំណងជើងថាអ្នកមានអំណាចម្នាក់ចាក់ដីលុបសមុទ្រយកធ្វើជាកម្មសិទ្ធិបាទដូចជាមានតហោហើយមានហើយចេះតែចង់មានអត់ខ្មាស់ហ្មងណាអេខ្មាស់ម៉េចលុយយ៉ាងហ្នឹងបាទលុយដុល្លារយោងតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋរស់នៅឃុំជ្រោយស្វាយស្រុកស្រែអំបិលខេត្តកោះកុងបានថាមានសកម្មភាពលុបឆ្នេរសមុទ្រមួយកន្លែងពីក្រុមមន្ត្រីយោធាជើងទឹកម្នាក់ថ្នាក់ផ្កាយ3ហ៎បាទដោយបានធ្វើឡើងក្នុងរយៈពេលប្រហែលថ្ងៃប្រហែលខែមកនេះស្ថិតនៅចំណុចប៉ោយចិនតុងស្ថិតក្នុងភូមិជ្រោយស្វាយលិចឃុំជ្រោយស្វាយស្រុកស្រែអំបិលខេត្តកោះកុងប្រភពបានដឹងថាទំហំប្រមាណជាង10ហិកតាដែលគេចាក់ចូលទៅតាមបណ្ដោយឆ្នេរសមុទ្របាទជិត2គីឡូដែលធ្វើសកម្មភាពចាក់លុបបាទតាមអំពើចិត្តដែលហើយអ្នកចាក់នោះត្រូវបានប្រជាពលរដ្ឋប្រជាពលរដ្ឋបញ្ជាក់ថាមានឈ្មោះហួហាប់មានតួនាទីជាមន្ត្រីយោធាជាន់ខ្ពស់ខាងជើងទឹកកណ្ដាលសមុទ្រថ្នាក់ជាឧត្តមសេនីយ៍ទីផងបាទប្រជាពលរដ្ឋបានឲ្យដឹងទៀតថានៅកន្លែងនោះគឺគ្មានអ្នកហ៊ានចូលទៅជិតទេសូម្បីតែថតឬក៏យ៉ាងម៉េចនោះគឺថាត្រូវបានក្រុមទាហាននាំគ្នាមកចាប់ដកម៉ាស៊ីនថតអស់ហើយបាទហើយមានទាំងដាក់កម្លាំងប្រហែលជា20នាក់យាមនៅកន្លែងចាក់នោះទៀតទៀតទៅទៀតបាទអញ្ចឹងគេថាអំណាចរបស់លោកហួហាប់នេះពិតជាខ្លាំងណាស់អញ្ចឹងសំណូមពរទៅដល់លោកស្រីអភិបាលខេត្តកោះកុងមេត្តាមើលពីសកម្មភាពចាក់ដីចូលឆ្នេរប៉ោយជន្ទង់នេះផងថាតើការចាក់នោះគាត់មានច្បាប់ដែរឬអត់បាទបើគាត់មានច្បាប់ពីថ្នាក់ជាតិទៅហើយឲ្យគាត់ចាក់ទៅប៉ុន្តែបើគាត់អត់ទេសូមសំណូមពរធ្វើម៉េចហៅគាត់បាទឲ្យគាត់កាយចេញពីឆ្នេរអស់ទៅព្រោះថាឆ្នេរគឺជាឆ្នេរសមុទ្ររបស់ជាតិមិនមែនមានអ្នកណាម្នាក់អាចយកទៅធ្វើឯកជនបានទេប៉ុន្តែប្រសិនបើរាជរដ្ឋាភិបាលអនុញ្ញាតឲ្យគាត់ធ្វើការវិនិយោគអានឹងជាសិទ្ធិរបស់គាត់ហើយប៉ុន្តែគេអត់ដឹងថាតើរឿងនេះគាត់មានច្បាប់ឬអត់ទេប៉ុន្តែគាត់អះអាងថាគាត់អានផ្កាយ3បាទនឹងហើយអញ្ចឹងចាំមើលថាតើផ្កាយ3ហើយនឹងជាមួយលោកស្រីអភិបាលខេត្តហ៊ានប៉ះគ្នាអត់បាទហើយក្នុងនោះដែរលោកជាសភារាដែលជាផ្នែកខាងបាទសុរយោដីខេត្តនគររូបនីយកម្មសំណងដែរនគររូបនីយកម្មសំណងនឹងមានវិធានការយ៉ាងណាចំពោះលោកផ្កាយ3ម្នាក់នេះបាទអញ្ចឹងរឿងនេះយើងទុកឲ្យទៅលើច្បាប់បាទហើយនឹងមន្ត្រីដែលមានតួនាទីពាក់ព័ន្ធបាទតាមដានពិនិត្យមើលហើយយើងទូទៅធានាក្រំតែជាកញ្ចក់ឆ្លោះយើងនឹងតាមដានពិនិត្យមើលថាតើអ្វីដែលយើងទទួលព័ត៌មានបានមកយើងនឹងមកផ្សព្វផ្សាយបន្តជូនបងប្អូនប្រជាពលរដ្ឋក៏ដូចជាស្ថាប័នដឹកនាំមួយចំនួនធំដែលគាត់អត់បានដឹងរឿងបាទហើយអញ្ចឹងតិចពេលដែលឃើញថាមានរូបអញ្ចឹងហើយថាគេអត់ចាក់ទៀតនឹងថាម៉េចទេបាទអាចដែរគាត់អងខ្ញុំមើលអត់ឃើញទេមើលនេះឯងមើលឃើញឬមកនេះឯងបាទចាំចាប់បដចាប់បរយនឹងហើយចាំយើងការនេះទុកឲ្យអ្នកមានទូរទស្សន៍ຈັດការចោះយើងគ្រាន់តែធ្វើជាកញ្ចក់បង្ហាញថារឿងវាកើតឡើងចឹងការឡើងចឹងបាទតែប៉ុណ្្នឹងឯងបាទ